ភាពខុសគ្នារវាង foam ជំនួសដីប្រភេទនេះជាមួយនឹង foam ជំនួសដីប្រភេទធម្មតាដែលធ្វើឲ្យខ្ញុំចូលចិត្តប្រើនៅតាមផ្ទះបងប្អូនហើយក៏ណែនាំទៅបងប្អូនយើងដែលគាត់ប្រើលាងឡានលាងម៉ូតូនៅតាមផ្ទះដូចគ្នាដែរនោះគឺវាមានសារធាតុបាសកម្រិត pH ទាបជាងជំនួសដីធម្មតាណាហើយបើនិយាយពីសារជាតិកាត់វាអត់កាត់ដៃទេអញ្ចឹងហើយទៅ foam នេះយើងប្រើដុសបានអញ្ចឹងណាបងប្អូនហើយវាមានបន្ថែមលាយជាមួយនឹង foam ម្លងដែរបែបនេះហើយទើបយើងប្រើតែម្ដងគឺគ្រប់មុខងាររបស់វាហ្មងអញ្ចឹងមិនត្រឹមតែប៉ុណ្ណោះកំហាប់របស់វាពពុះវាក្រាស់តែម្ដងលាយបាញ់ជាមួយនឹងកំប៉ុងបាញ់ foam ប្រភេទសាកថ្មនេះចេញទៅដូចសម្លៃមកបងប្អូនហើយបើនិយាយពីប្រសិទ្ធភាពវិញពូមែនតើគ្រាន់តែយើងបាញ់ហើយបាញ់ទឹកជំរះទៅដូចអូសចេញពីឃ្លាំងអញ្ចឹងទៅឡានលក្ខណៈពិសេសរបស់វាតែមួយគត់ដែលខ្ញុំមិនអាចប្រែចិត្តទៅប្រើ foam ផ្សេងបានបើយើងលាងម៉ូតូមួយធ្លាប់ប្រើ foam ធម្មតា 100 ml ប្រើនេះតែ 50 ml បាន។